ទីនេះអូននៅឯណាយូរមិញបងជិះកាត់ផ្លូវដែលយើងធ្លាប់ដើរបងភ្លេចខ្លួន បងងាកទៅមើលកៅអីខាងស្ដាំក្នុងឡានស្មានថាអូនកំពុងអង្គុយលេងសក់ដូចរដងតែឃើញតែភាពទេស្អាតដែលបងមិនចង់ជួបតែបងស្ទាបទៅលើពូកៅអីដែលនៅត្រជាក់ ត្រជាក់ដល់បេះដូង បងចង់សួរអូនថាថ្ងៃនេះហត់អត់ចង់ប្រាប់រឿងដែលមេបងស្ដីឲ្យនៅកន្លែងធ្វើការតែសំលេងបងវាបាត់ទៅក្នុងខ្យល់អងហើយហេតុអីអូនដើរចិញ្ចោលបងឲ្យនៅម្នាក់ឯងទុកឲ្យបងនិយាយជាខ្យល់អាកាសបែបនេះបងនៅតែសួរថាអូនចង់ញ៉ៃនៅពេលនេះ អូនចូលចិត្តញ៉ាំអីគេ ទោះដឹងថាគ្មានចម្លើយមកវិញក៏ដោយបងមិនទាន់ចង់ជឿថាអូនទៅបាត់រហូតទេបងកំពុងធ្វើខ្លួននៅឈួតមែនអូនមិត្តប្រាប់បងថាឲ្យឈប់ធ្វើបែបនឹងទៅពួកវាថាបងធ្វើលើសពេកហើយដែលមិនព្រមឈប់ តែពួកវាមិនដឹងទេថាកាបាំងវាឈឺកម្រិតណា បងខឹងនឹងខ្លួនឯងដែលមើលថែអូនមិនបានល្អបងខឹងនឹងអូនដែលទៅចោលបងមិនប្រាប់មួយម៉ាត់អូនធ្លាប់សន្យាថានឹងចាស់ទៅជាមួយគ្នាឥឡូវនៅសល់តែបងម្នាក់ឯងដែលចាំពាក្យសន្យាហេតុអីអូនដើរចិញ្ចោលបងឲ្យនៅម្នាក់ឯងទុកឲ្យបងនិយាយជាខ្យល់អាកាសបែបនេះបងនៅតែសួរថាអូនចង់ញ៉ៃនៅពេលនេះ អូនចូលចិត្តញ៉ាំអីគេ ទោះដឹងថាគ្មានចម្លើយមកវិញក៏ដោយបងមិនទាន់ចង់ជឿថាអូនទៅបាត់រហូតទេបងកំពុងធ្វើខ្លួននៅឈួតមែនអូនបើអូននៅទីនោះអូនប្រហែលជាសើចដាក់បងសើចដែលបងនៅតែទិញទឹកក្រូចដែលអូនចូលចិត្តទិញមកញ៉ាំណា បងមិនចង់បានភាពរឹងមកមិនទាំងអស់បងគ្រាន់តែចង់ឲ្យអូនមកជេរបងវិញក៏បានឲ្យតែអូននៅទីនេះក្បែរបងដូចដើមទៅដល់ទីនោះហើយមើលថែខ្លួនឯងផងចាំបងបន្តិចទៀតណា ចាំបងនៅទីនោះយប់នេះបងនឹងនិយាយប្រាប់អូនទៀតកុំអាធុញនឹងបងអី